សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូមួយនេះខ្ញុំនឹងមកចែករំលែករឿងពីរចំណុចដោយទី1ពាក់ព័ន្ធជាមួយនឹងការវាស់ទំហំជើងរបស់យើងហើយទី2ទាក់ទងជាមួយនឹងការវាស់ទំហំស្បែកជើងដែលយើងមានសម្រាប់ការវាស់ទំហំជើងរបស់យើងខ្លួនឯងហ្នឹងគឺវាមានអត្ថប្រយោជន៍ច្រើនដោយទី1យើងអាចដឹងពីទំហំជើងរបស់យើងខ្លួនឯងមកថាជើងរបស់យើងវាមានទំហំប៉ុណ្ណាប៉ុណ្ណាច្បាស់លាស់ហើយទី2វាអាចជួយឲ្យយើងពេលដែលទិញស្បែកជើងតាមអនឡាញនៅក្នុងស្រុកឬក៏ក្រៅស្រុកយើងទទួលបានស្បែកជើងមួយគូដែលវា fit ជាមួយនឹងជើងរបស់យើងដោយសារតែទិញតាមអនឡាញវាពិបាកផ្ញើទៅផ្ញើមកបើទិញនៅក្នុងស្រុកมันសូវជាពិបាកទេតែបើទិញពីក្រៅស្រុកអាចនឹងបញ្ហាធំបើមិនជាយើងអត់ច្បាស់ពីទំហំជើងរបស់យើងខ្លួនឯងហើយចំណុចទី3វាអាចជួយឲ្យយើងដឹងពីទំហំជើងរបស់យើងបានងាយស្រួលឧទាហរណ៍ថាឆ្នាំនេះយើងនៅក្នុងវ័យលូតលាស់ជើងរបស់យើងសាយប៉ុណ្ណឹងប៉ុន្តែឆ្នាំក្រោយទៀតបើយើងនៅក្មេងៗវាអាចនឹងជើងរបស់យើងរីកថែមទៅទៀតអញ្ចឹងណាហើយសម្រាប់ការវាស់ទំហំរបស់ស្បែកជើងវិញវាអាចជួយឲ្យយើងដឹងថាស្បែកជើងចាស់ៗដែលយើងមានដែលវារបកផ្លាកបាត់ហ្នឹងតើវាមានលេខប៉ុន្មានយើងងាយស្រួលនៅក្នុងការដឹងអញ្ចឹងណាបើមិនជាអ្នកមានស្បែកជើងច្រើនឬក៏ស្បែកជើងគេឲ្យមកអញ្ចឹងចូលមកចំណុចដែលខ្ញុំនឹងនិយាយចំណុចទី1វិញគឺពាក់ព័ន្ធជាមួយនឹងការវាស់ទំហំជើងរបស់យើងការវាស់ទំហំជើងរបស់យើងយើងប្រើឧបករណ៍តែ 2-3 មុខនេះទី1យើងអាចមានបន្ទាត់មួយប៉ុណ្ណេះមកហើយទី2យើងមានប៊ិចឬក៏ខ្មៅដៃហើយទី3យើងអាចរកដាស់មកសន្លឹកមកដែលយើងអាចដាក់ជើងរបស់យើងហើយសម្រាប់ការវាស់នេះគឺវាច្បាស់ហើយងាយស្រួលខ្លាំងមែនទែនអញ្ចឹងយើងអាចធ្វើងាយៗនៅផ្ទះរបស់យើងខ្លួនឯងឥឡូវខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាមើលដើម្បីស្រួលមកខ្ញុំឡើងឈរលើតុកមកទៅហើយយើងអូសប៊ិចឬក៏ខ្មៅដៃពីលើជើងយើងមកទៅមិនបាច់ឲ្យវាខាត់ចូលក្នុងពេលដាក់ពីលើឲ្យចំអញ្ចឹងទេហើយគូរៀងច្បាស់តិចមកក៏លោយើងបាក់មើលអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់ពីខ្ញុំបានឡើងវាស់ជើងរបស់ខ្ញុំបានជាក់ស្ដែងហើយមកគឺខ្ញុំអាចនឹងប្រើបន្ទាត់នេះដែលខ្ញុំមានដើម្បីចាក់មើលថាជាក់ស្ដែងវាទំហំប៉ុណ្ណាច្បាស់លាស់អញ្ចឹងណាអញ្ចឹងដោយសារបន្ទាត់នេះវាមានរហូតដល់30សង់ទីម៉ែត្រហើយជើងរបស់យើងកម្រថាដល់30សង់ទីម៉ែត្រអញ្ចឹងសម្រាប់ពីកែងជើងរបស់ខ្ញុំឡើងរហូតមកដល់ចំណុចដែលមេជើងរបស់ខ្ញុំនេះគឺវាមានប្រវែង25សង់ទីម៉ែត្រឬក៏ចូលជាង25វាអាច25ទៅ25កន្លះអញ្ចឹងខ្ញុំទៅសេនៅលើនេះវាអាចខ្ទង់25ឬក៏ 25.5 គឺវាល្បាក់ប៉ុណ្ណឹងបើសិនជាពាក់សំជើងរៀងក្រាស់គឺវាអាចនឹងរៀងវែងជាងនឹងតិចទៀតហើយសម្រាប់ប្រវែងគៀននេះវិញគឺវា10សង់ទីម៉ែត្រសម្រាប់អ្នកដែលត្រូវការស្បែកជើងដែលវា fit ជាមួយនឹងជើងយើងខ្លាំងហ្មងយើងអាចមើលព័ត៌មាននៅលើស្បែកជើងគេបានហើយបន្ទាប់ពីយើងវាស់ហើយវានឹងចេញខ្នាតមកបែបនេះអញ្ចឹងបន្ទាប់ពីយើងវាស់ហើយយើងដាក់បន្ទាត់ដើម្បីវាស់ទំហំជើងរបស់យើងមកវានឹងចេញមកបែបនេះគឺវាចេញរូបរាងជើងរបស់យើងជាមួយនឹងខ្នាតច្បាស់លាស់ហ្មងថាយើងជើងរបស់យើងវាខ្នាតប៉ុណ្ណាអញ្ចឹងសម្រាប់ size ដែលខ្ញុំបានឃើញគឺជើងរបស់ខ្ញុំវាអាច size 25ឬក៏ 25 ចិត្តកន្លះហើយនិយាយទៅអាចថា size ជើងរបស់ខ្ញុំគឺ25សង់ទីម៉ែត្រកន្លះហើយសម្រាប់ស្បែកជើងដែលខ្ញុំពាក់គឺខ្ញុំត្រូវទុកកន្លះសង់ទីម៉ែត្រទៀតដើម្បីឲ្យជើងរបស់ខ្ញុំវាអត់តឹងពេកឬក៏អត់អាលុងពេកនៅក្នុងស្បែកជើងដោយសារតែ size របស់ស្បែកជើងវាខុសគ្នាបន្តិចបន្តួចដូចជា Nike ឬក៏ Adidas វាខុសគ្នាជាមួយ Puma ឬក៏ Mizuno កន្លះលេខអញ្ចឹងណាអញ្ចឹង size ដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចំណាំគឺយើងចំណាំមើលតែ size CM បានហើយដោយសារតែទំហំរបស់ស្បែកជើងវាខុសគ្នាកន្លះលេខឧទាហរណ៍ Nike ឬក៏ Mizuno ឬក៏ Puma អីគឺវាខុសគ្នាកន្លះកន្លះលេខអញ្ចឹង size ដែលអ្នកទាំងអស់គ្នាងាយស្រួលចំណាំជាងគេហើយមិនបាច់ចងចាំ size អីផ្សេងគឺយើងមើលតែ size សង់ទីម៉ែត្របានហើយ CM នៅលើស្បែកជើងរបស់យើងណាដោយសារតែយើងវាស់ជើងក៏ប្រើ CM ហើយនៅលើស្បែកជើងក៏វាមានខ្នាត CM ដែរហើយខ្នាតរបស់ស្បែកជើងសម្រាប់អ្នកស្គាល់ស្បែកជើងដំបងៗអាចរៀងស្មុគស្មាញបន្តិចខ្ញុំនឹងដាក់ឲ្យអ្នកទាំងអស់គ្នាមើលថា size វាមានស្អីគេខ្លះបានខ្ញុំថាវាស្មុគស្មាញដល់ផ្នែកហ្នឹងហ្នឹងហើយនេះគឺជា size ផ្សេងៗដែលនៅក្នុងស្បែកជើងរបស់យើងវាមាន size US UK size Europe size Brazil size JP ហ្នឹងរបស់ជប៉ុនហ្នឹងឯងតែខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាយកមើលសង់ទីម៉ែត្រហ្នឹងអញ្ចឹងនៅស្បែកជើងមីសណូនេះ size វាដូចជា 25.5 អញ្ចឹងបន្ទាប់ពីយើងវាស់ទំហំជើងរបស់យើងខ្លួនឯងបានច្បាស់មកគឺយើងឡើងមានបញ្ហាក្នុងការទិញស្បែកជើងតទៀតហើយឥឡូវចូលមកដល់ចំណុចទី2ដែលខ្ញុំនឹងនិយាយពាក់ព័ន្ធជាមួយនឹងការវាស់ស្បែកជើងរបស់យើងម្ដងអញ្ចឹងដើម្បីចង់ដឹងថាស្បែកជើងរបស់យើងទំហំវាប៉ុណ្ណាយើងយកបន្ទាត់នេះមកដាក់ចូលនៅក្នុងនេះបន្ទាប់មកយើងមកមើលនៅចុងនេះថាវាមានលេខប្រមាណអញ្ចឹងបើសិនជាករណីស្បែកជើងរបស់អ្នកទាំងអស់គ្នាល្ហែកផ្លាកបាត់ហើយយើងចង់ដឹងថាវាលេខប្រមាណឬក៏គេឲ្យមកយើងមិនដឹងថាវាត្រូវជើងរបស់យើងដល់យើងអាចញាត់បន្ទាត់ចូលក្នុងនឹងមកហើយយើងមកមើលនៅខាងចុងរបស់បន្ទាត់ហ្នឹងឃើញហើយគឺស្បែកជើងនេះ size របស់វា
25.5 សង់ទីម៉ែត្រដូចនៅក្នុងផ្លាករបស់វាដាក់អញ្ចឹងអញ្ចឹងសម្រាប់កលឹះនេះគឺវាងាយមែនទែនវាអត់មានអីពិបាកដោយសារត្រូវការតែបន្ទាត់មួយដើម្បីយកមកវាស់ស្បែកជើងរបស់យើងឲ្យគាត់ទៅដាក់ចូលទៅពីក្នុងហ្នឹងមកមើលនៅខាងចុងមកយើងដឹងថាស្បែកជើងហ្នឹងប៉ុន្មានសង់ទីម៉ែត្រហើយក៏មានស្បែកជើងខ្លះទៀតដែលយើងវាស់ឃើញប៉ុណ្្នឹងមែនប៉ុន្តែវាជាស្បែកជើង oversize ទោះបីជានៅលើផ្លាកស្បែកជើងដាក់25សង់ទីម៉ែត្រឬក៏ 25.5 ប៉ុន្តែជាក់ស្ដែងយើងវាស់ទៅយើងឃើញថាវាអាចលោតទៅដល់26សង់ទីម៉ែត្រអញ្ចឹងសម្រាប់អ្នកជើងដល់26សង់ទីម៉ែត្រក៏គេអាចពាក់ស្បែកជើងនឹងត្រូវដែរអញ្ចឹងសម្រាប់ការវាស់ស្បែកជើងវាល្អអញ្ចឹងឯងឲ្យយើងដឹងថាស្បែកជើងនេះខ្នាតដែលគេដាក់មកហ្នឹងគឺវា oversize ឬក៏អត់ oversize ទេដោយសារស្បែកជើងមួយចំនួនដែលគេផលិតមកវាមានអញ្ចឹងមានមួយចំនួន oversize មួយចំនួនទៀតគឺអត់អាចពាក់ oversize បានទេបាទហើយសម្រាប់វីដេអូមួយនេះគឺមានប៉ុណ្ណឹងសង្ឃឹមថាវាជាប្រយោជន៍ទៅអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលចង់ទិញស្បែកជើងដំបូងៗអូខេអរគុណច្រើន